ដាស់អនុញ្ញាតគោលភាពសួរប្រិមត្តស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទៀតហើយសូមលើកនៅអត្ថបទបាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមត្តស្ដាប់ដាស់អត្ថបទទី1មានចំណងជើងថាលោកជំទាវហ៊ុនសែនសម្ដែងការត្រេកអរចំពោះលោកអុកញ៉ាហ៊ីបញ្ញរិទ្ធនិងលោកស្រីទីដាណាដែលព្រះមហាក្សត្របានប្រោសប្រទានជាតុបការជាគ្រឿងអិសរាយុសបាទតើបាទលោកជំទាវបានសម្ដែងត្រេកអរយ៉ាងម៉េចទៅទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្ថបទនេះអត្តបទទី2មានចំណងជើងថាត្រាំលែងបានហើយអាចារ្យគួរចម្រើនបានបង្ហោះសារយ៉ាងខ្លីថាតើនេះជាទង្វើលោឆាយឬក៏ជាទង្វើអួតអាងបាទប្រិមិត្តបាទដោយដែរប្រិមិត្តបានឃើញហើយបាទនៅលើបណ្ដាញសង្គមមានការបារិគុណទៅលើបាទម្ចាស់រថយន្តបានបើកបាទរថយន្តទៅលើឆ្នេរហាក់បីដូចជាមិនសមរម្យហើយជាកន្លែងដែលស្អាតស្អាតបាទឆ្នេរគេដើរកំសាន្តឯងបែរជាបាទបើករថយន្តបាទធ្វើយ៉ាងសង្ហាចឹងអាដាមគួរចម្រើនបានបង្ហោះសារក៏ដូចជារូបថតថាតើវាជាទង្វើលោឆាយឬក៏អួតអាងបាទទីទៀតយើងមកតាមដានលំអិតបន្ថែមហើយអត្ថបទទី3គឺតកតងនឹងលោកស្រីអូវ៉ាន់ឌិនថាចិននឹងផ្ដល់វ៉ាក់សាំងប្រឆាំង COVID-19 ក្នុងដំណាក់កាលដំបូងចំនួន30ម៉ឺនដូសនឹងមកដល់កម្ពុជាអំឡុងខែកុម្ភៈនេះហើយបាទចឹងប្រិមិត្តយើងមកតាមដានជាមួយខ្ញុំបាទនៅអត្ថបទទាំងនេះដូចតទៅលោកជំទាវហ៊ុនសែនសម្ដែងការត្រេកអរចំពោះលោកអុកញ៉ាហ៊ីបញ្ញរិទ្ធនិងលោកស្រីត្រីដាណាភ្នំពេញព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យប្រោសប្រទានគ្រឿងអិសរាយុសជាតុបការចំនួន4រូបគ្រឿងអិសរាយុសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសិរីវត្តចំនួន22រូបគ្រឿងអិសរាយុសសម្ដេចព្រះមហាក្សត្រីយ៉ានីព្រះស៊ីសវត្តមនីវង្សកុសុមៈនារីរតថ្នាក់មហាសិរីវត្តចំនួន8រូបក្រោយទទួលដំណឹងល្អភ្លាមនោះលោកជំទាវហ៊ុនសែនបានបង្ហោះសារចូលរួមត្រេកអរអមជាមួយនឹងសារមានន័យថាសូមអបអរសាទរលោកក្មួយអុកញ៉ាហ៊ីបញ្ញរិទ្ធនិងក្មួយស្រីត្រីដាណាដែលបានព្រះមហាក្សត្រប្រោសប្រទានគ្រឿងអិសរាយុសថ្នាក់ជាតុបការជាគ្រឿងអិសរាយុសថ្នាក់ខ្ពស់បំផុតនៃព្រះរាជាណាចក្រកម្ពុជាដល់ក្មួយទាំងពីរជាមួយគ្នានោះផងដែរសូមចូលរួមត្រេកអរចំពោះលោកអុកញ៉ាហ៊ីបញ្ញរិទ្ធនិងលោកស្រីត្រីដាណាដែលបានព្រះមហាក្សត្រប្រោសប្រទានគ្រឿងអិសរាយុសថ្នាក់ជាតុបការជាគ្រឿងអិសរាយុសថ្នាក់ខ្ពស់បំផុតនៃព្រះរាជាណាចក្រកម្ពុជាដល់អ្នកទាំងពីរបាទប្រិមត្តនេះគឺតកតនឹងលោកស្រីទីដាណាបានសម្ដែងការបាទអបអរសាទរដោយបាទពូម៉ៅតែយើងស្គាល់ថាចែកដាណាហើយនឹងពូម៉ៅបាទឥឡូវនេះត្រូវបានព្រះមហាក្សត្របាទតែងតាំងបាទអិសរាយុសបាទពិតជាល្អមែនតើអគុណណាស់ប្រិមត្តយើងមកជាប់អត្ថបទនឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតត្រាំដែងបានហើយអាចារ្យអាដាមគួរចម្រើនបង្ហោះសារយ៉ាងខ្លីនេះជាទង្វើលោឆាយឬក៏ជាការអួតអាងនៅមុននេះបន្តិចនៅលើគណនី Facebook របស់លោកអភិបាលខេត្តព្រះសីហនុអាចារ្យអាដាមគួរចម្រើនបានបង្ហោះរូបភាពពីស្លឹកបង្ហាញពីសកម្មភាពរថយន្តមួយគ្រឿងកំពុងតែបើកចូលដល់ឆ្នេរសមុទ្រធ្វើឲ្យអាចារ្យអាដាមត្រាំមិនបានក៏បង្ហោះសារមួយគ្រាថាតើនេះជាទង្វើលោឆាយឬអួតអាងថោកទាបប្រិមិត្តក្រោយពីបានឃើញនៅការបង្ហោះសាររបស់អាចារ្យអាដាមគួរចម្រើនហើយនោះក៏មានបងប្អូនជាច្រើនបានចូលរួមបញ្ចេញមតិគ្រប់គ្នាបង្ហាញពីការមិនពេញចិត្តនិងហួសចិត្តជាខ្លាំងពេលដែលបានឃើញរូបភាពជាមួយគ្នានោះផងដែរក៏មានបងប្អូនមួយចំនួនបានចូលទៅខមមិនថាជាទង្វើមិនល្អគួរតែមានវិធានការផាកពិន័យចំពោះការមិនគោរពបម្រាមអាជ្ញាធរសកម្មភាពឡាននេះវាចូលទៅក្នុងទង្វើលោឆាយអួតអាងថោកទាបមិនអាចកែបានសូមអាចារ្យដំមានវិធានការតាមច្បាប់ទៅលើជនដែលធ្វើសកម្មភាពបែបនេះកន្លែងទេសចរស្អាតមានសោភ័ណភាពស្រស់និងមានសណ្ដាប់ធ្នាប់ល្អតើបងប្អូនយល់យ៉ាងណាដែរបាទប្រិមិត្តនេះគឺតកតងនឹងអាដាមគូចម្រើនបានបង្ហោះរូបថតពីស្លឹកដោយបាទមានរថយន្តមួយគ្រឿងបាទបែរជាបែរទៅបើកលើឆ្នេរហើយចតយ៉ាងសង្ហាឥឡូវនេះរងការរិះគន់ផងដែរបាទកន្លែងដែលគេ
លំហែកំសាន្តឯងទៅបើករថយន្តបាទទៅតាំងវិបាវិញដោយវាមិនតំណងបាទប្រិមិត្តសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតលោកស្រីអោកវ៉ាន់ឌិនថាចិននឹងផ្ដល់វ៉ាក់សាំងប្រឆាំងកូវីដ -19 ក្នុងដំណាក់កាលដំបូងចំនួន300,000ដូសនៅមកដល់កម្ពុជានាអំឡុងខែកុម្ភៈនេះហើយទំពេញលោកស្រីអោកវ៉ាន់ឌិនរដ្ឋលេខាធិការនិងអ្នកណែនាំពាក្យក្រសួងសុខាភិបាលបានប្រាប់ឲ្យដឹងថាវ៉ាក់សាំងប្រឆាំងកូវីដ -19 របស់ក្រុមហ៊ុន Sinopharm នឹងមកដល់កម្ពុជាអំឡុងខែកុម្ភៈឆ្នាំ2021នេះដំណាក់កាលដំបូងនេះចិននឹងបញ្ជូនវ៉ាក់សាំងចំនួន300,000ដូសមកដល់កម្ពុជាលោកស្រីអាក់វ៉ាន់ឌិនបានបញ្ជាក់ថាវ៉ាក់សាំងប្រឆាំងកូវីដ -19 Sinopharm គឺជាវ៉ាក់សាំងមួយដែលមានកម្រិតប្រសិទ្ធភាពរហូតដល់ទៅ 79.34% បច្ចុប្បន្នវ៉ាក់សាំងនេះត្រូវបានដាក់ឲ្យអង្គការសុខភាពពិភពលោកហើយនឹងអាចមានការវិនិច្ឆ័យតម្លៃនិងអនុញ្ញាតឲ្យប្រើប្រាស់នាពេលខាងមុខផងដែរលោកស្រីបានបន្ថែមទៀតថាដើម្បីមានប្រសិទ្ធភាពខ្ពស់ការចាក់វ៉ាក់សាំងនេះតម្រូវឲ្យចាក់ចំនួន2ដូសហើយគម្លាតរយៈពេល2ដូសទី1ទៅដល់ដូសទី2រយៈពេល21ថ្ងៃលោកស្រីបានប្រាប់ទៀតថាបច្ចុប្បន្នវ៉ាក់សាំងកូវីដ -19 ត្រូវបានប្រើប្រាស់ជាង223លានដូសហើយនៅប្រទេសជាច្រើននៅលើពិភពលោកទាំងនៅតំបន់អាស៊ីបស្ចិមបូព៌ាអាហ្វ្រិកអាមេរិកឡាទីននិងតំបន់អឺរ៉ុបផងដែរហើយមកដល់ពេលបច្ចុប្បន្ននេះវ៉ាក់សាំងកូវីដ -19 របស់ក្រុមហ៊ុន Sinopharm មិនទាន់មានសេចក្តីរាយការណ៍ថាមានបញ្ហាក្រោយចាក់ទៅលើមនុស្សនៅឡើយនោះទេលោកស្រីបានបន្តទៀតថាក្រៅពីការទទួលវ៉ាក់សាំងពីចិនហើយលោកបណ្ឌិតម៉មបុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បានស្នើទៅរដ្ឋាភិបាលចិនផ្ដល់អ្នកជំនាញបច្ចេកទេសទៅលើការប្រើប្រាស់ចាក់វ៉ាក់សាំងនេះមកកម្ពុជាដើម្បីជួយដល់ដំណើរការនៃការចាក់វ៉ាក់សាំងនៅពេលខាងមុខនេះផងដែរបាទប្រិមត្តនេះគឺតកតងនឹងដំណឹងអបអសាទរបាទវ៉ាក់សាំងនឹងមកដល់នៅខែកុម្ភៈខាងមុខនេះហើយអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្តបទបាទខ្លីៗទាំងនេះ